ចាសសូមស្វាគមន៍បងប្អូនថ្ងៃនេះមកជួបនឹងខ្មែររេស៊ីបជាមួយនឹងរបៀបធ្វើញោមស្បៃបូកូជូហលម្ហូបមួយមុខនេះស្បៃបូកូគឺជាបន្លែសំខាន់ម្យ៉ាងវិញទៀតគឺងាយស្រួលធ្វើនិងចំណាយថវិកាតិចទៀតផងញោមស្បៃបូកូនេះមានរសជាតិប្រៃផ្អែមជូហលយើងអាចញ៉ាំជាមួយនឹងត្រីអាំងកាន់តែពិសេស តោះយើងទៅមើលពីរបៀបធ្វើនឹងគ្រឿងផ្សំទាំងអស់គ្នានឹងខ្ញុំមានដូចជាស្បៃបូកូស្លឹកខ្ទឹមម្ទេសស្រស់ម្ទេសក្រៀមបុកប្រេងឆាម្សៅស៊ុបខ្នុរខ្ទឹមសប្រេងខ្យងទឹកស៊ីអ៊ីវទឹកខ្មេះនិងស្ករសជាដំបូងយើងដំខ្ទឹមសហើយយើងចិញ្ច្រាំឲ្យល្អិត បន្ទាប់មកយើងទុកមួយឡែកសិនចំពោះម្ទេសស្រស់វិញបងប្អូនចង់ដាក់ក៏បានមិនដាក់ក៏បានព្រោះយើងត្រូវប្រើម្ទេសក្រៀមបុកដែរម្ទេសស្រស់នេះនាងខ្ញុំប្រើតែបន្តិចទេបើបងប្អូនចូលចិត្តហឹរជាងនឹងបងប្អូនអាចប្រើច្រើនជាងនាងខ្ញុំក៏បានយើងហាន់ជាបញ្ឆិតៗបែបនេះស្លឹកខ្ទឹមយើងកាត់ជាពីរនិងហាន់ឲ្យល្អិតល្មមទុកលាយគ្រឿងពេលក្រោយ បន្ទាប់មកយើងលាងស្បៃដែលបានបកសន្លឹកចេញហើយនោះឲ្យស្អាតហើយយើងយកមកហាន់ជារាងច្រវាមូលនិងបន្ទះស្ដើងៗចឹងមកពេលរួចរាល់ហើយនោះយើងដាក់អំបិលបីស្លាបព្រាកាហ្វេនិងយើងប្រើដៃច្របល់បន្លែនិងអំបិលឲ្យចូលគ្នាហើយផ្អាប់ទុករយៈពេល 2-12 ទៅ13 នាទីពេលដែលបាន12 ទៅ13 នាទីហើយនោះ ស្បៃបូកូបានទ្រមហើយស្វិតនិងមានទឹកចេញមកអញ្ចឹងដែរយើងពូតស្បៃបូកូឲ្យសោះទឹកបន្ទាប់មកយើងដាក់លីងទឹកពី 2-3 ដងទៀតទៅដើម្បីឲ្យជ្រះជាតិប្រៃយើងកជ្រុកកជ្រុកនឹងទឹកឲ្យបានច្រើនដងអញ្ចឹងមកហើយពូតឲ្យសោះទឹកចេញដែរ បន្ទាប់ពីរៀបគ្រឿងរួចរាល់ហើយនោះយើងចាប់ផ្ដើមធ្វើញោមស្បៃបូកូបានយើងដាក់ស្បៃបូកូដែលបានត្រៀមរួចចូលក្នុងចានហើយយើងដាក់ខ្ទឹមសចិញ្ច្រាំស្លឹកខ្ទឹមទឹកស៊ីអ៊ីវទឹកប្រេងខ្យងទឹកខ្មេះម្សៅស៊ុបខ្នុរស្ករស ម្ទេសស្រស់និងម្ទេសក្រៀមបុកយើងចាក់ប្រេងឆាចូលក្នុងខ្ទះហើយទុកឲ្យក្តៅរួចយើងយកទៅចាក់ចូលក្នុងចានដែលបានលាយគ្រឿងញោមហើយនោះបន្ទាប់មកយើងច្របល់គ្រឿងទាំងអស់ឲ្យចូលជាតិគ្នាបានល្អហើយនាងខ្ញុំថែមស្ករបន្តិច ញោមស្បៃបូកូនេះធ្វើរួចរាល់ហើយបងប្អូនយើងភ្លក់មើលទៅតាមចំណង់ចំណូលចិត្តញោមនេះមានរសជាតិប្រៃជូរហឹរផ្អែមស្មើគ្នាចាសូមអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាសូមអរគុណច្រើនជម្រាបលាបាយបាយ